តោះអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំមកបង្រៀនពីរបៀបបង្កើត account យើងរៀន trade ដំបូងគឺ account សិក្សាដែលហៅថា account demo ណាហ្នឹងហើយជាដំបូងបងប្អូនត្រូវមាន app មួយដែលមានឈ្មោះថា Meta TradeFi នេះដើម្បីយើងចូលទៅកាន់ app ហ្នឹងសិក្សាអញ្ចឹងណាហ្នឹងហើយជាដំបូងហ្នឹងបងប្អូនត្រូវទៅ download នៅ Play Store ឬ App Store មកវាយពាក្យថា Meta TradeFi ហ្នឹងហើយនៅពេលដែលបងប្អូន download ហើយបងប្អូនចុចចូលវាមកនៅពេលចុចចូលមកវាចេញតម្រងបែបហ្នឹងហើយបងប្អូនយកពេលតែ click ហើយគឺចេញបែបហ្នឹងឬក៏បងប្អូនមិនចេញបែបហ្នឹងចេញបែបនេះក៏ដោយបងប្អូនចុចមកកន្លែង setting នេះចុចយកពាក្យ setting ហើយចុចយកថា new account កន្លែងនៅបោកហ្នឹងហ្នឹងហើយបន្តមកទៀតបងប្អូនបង្កើតជាឃើញនេះកន្លែង Meta TradeFi ហ្នឹងហើយបងប្អូន select លើវាមួយមកហ្នឹងហើយបន្ទាប់ពី select ហើយបងប្អូននឹងឃើញពាក្យថា demo select លើវាមួយទៀតមកហើយបងប្អូនដាក់ឈ្មោះកន្លែងនេះប៉ុន្តែខ្ញុំដាក់ឈ្មោះហើយនិយាយទៅឈ្មោះបងប្អូនឈ្មោះអីឈ្មោះទៅដាក់បំពេញវាហើយកន្លែងនេះ happy birthday អូខេឥឡូវខ្ញុំចេះដាក់ចោលទៅហ្នឹងហើយកន្លែងនេះលេខទូរស័ព្ទរបស់យើងមួយខ្សែណាឥឡូវខ្ញុំវាយលេខខ្ញុំឧទាហរណ៍បូក855 676946អូខេឥឡូវយើងដាក់លេខទូរស័ព្ទហើយដាក់ email ម្ដងសម្រាប់ email ខ្ញុំគឺ33/278នេះបងប្អូនដាក់ email បងប្អូនមកឡើយហ្នឹងបើខ្ញុំដាក់ email ខ្ញុំអញ្ចឹងណាបាយមកជី mail .com អូខេបន្ទាប់ពីបងប្អូនបំពេញទី1ទី2ទី3ទី4ទី5ហ្នឹងហើយបងប្អូនកន្លែងមកមើលកន្លែងនេះកន្លែង leverage នេះបងប្អូនត្រូវតែយក leverage ណាដែលធំជាងគេបងប្អូនមើលមើលគឺ 1.500 ហ្នឹងហើយខ្ញុំ select យក 1.500 មកហ្នឹងហើយបានមួយឥឡូវកន្លែង deposit នេះកន្លែង deposit ហ្នឹងគឺកន្លែងយើងដាក់លុយណាហ្នឹងហើយឥឡូវយើងចុចមកខ្ញុំដាក់ 3000 អាហ្នឹងគឺលុយស្វាក់និមិត្តទេអូខេបន្តមកទៀតយើងចុចបើកវាមួយមកហ្នឹងហើយចុចបើកហើយចុចបើកហើយបងប្អូននឹងឃើញតម្រងបែបនេះចុចពីលើវាមួយទៀតមកចុចពីថា start អូខេឥឡូវយើងបង្កើតមក account មួយអី account demo ណានេះបងប្អូនអាចមើលបាន account យើងសម្រាប់សិក្សាហើយយើងមានដើមទុននៅក្នុងហ្នឹងគឺ$3000ឲ្យបងប្អូនរៀន trade រៀនសិក្សាពីការ trade ការអីចឹងណាហ្នឹងហើយបើបងប្អូនចង់ដឹងពីរបៀបលេងសូម comment ពាក្យថា OK នៅខាងក្រោម